សន្សើមរាត្រីThank you.
ដែលបងសរសេរទៅថាឲ្យពីពើនាងប្រញាប់មកដេញលោយបាត់ស្រីពុនលោកដេញលោយបាត់ស្រីពុនលោកឲ្យបងស្វែងរកចំបែងឯកាឬមួយស្រីនាងកត់យ៉ាងណាឬមួយស្រីនាងកត់យ៉ាងណាបានជាពុំងាយនាងមើលបងអងស្ដាយណាស់មិនបានមកលេងរួមវងស្ដាយណាស់មិនបានមកលេងរួមវងស្រីស្រស់មានត្រង់ដូចជាវងច័ន្ទ
ใครใส่บ้านเกียรติมีอาพรกาดมอกควาแต่ตกสา
วัดในสมอง